ថ្ងៃនេះយើងខ្ញុំបានធ្វើការចុះកម្មសិក្សានៅក្រសួងបរិស្ថានដើម្បីស្វែងយល់ពីទូនីតិការងាររបស់ឯកឧត្តមរដ្ឋមន្ត្រីចំនួនពេញមួយថ្ងៃអញ្ចឹងចង់ដឹងថាសកម្មភាពរបស់នាងខ្ញុំធ្វើអីខ្លះសូមអញ្ជើញតាមដានទស្សនាទាំងអស់គ្នាសកម្មភាពដំបូងដែលនាងខ្ញុំធ្វើពេលទៅដល់នោះគឺជំនួបការសម្ដែងគូសំជាមួយឯកឧត្តមរដ្ឋមន្ត្រីដើម្បីទទួលយកការណែនាំបទពិសោធន៍និងអនុសាសន៍ដឹកនាំពីឯកឧត្តមរដ្ឋមន្ត្រីនេះគឺជាខុតកាលៃរបស់ឯកឧត្តមរដ្ឋមន្ត្រីដែលយើងមានមន្ត្រីយើងគាត់ធ្វើការនេះចា៎បន្ទាប់មកលោកជំទាវអនុរដ្ឋលេខាធិការគាត់ក៏បានអញ្ជើញនាំនាងខ្ញុំដើរទស្សនកិច្ចនៅក្នុងក្រសួងផ្ទាល់ហើយគាត់ក៏បានជម្រាបប្រាប់ពីនាយកដ្ឋាននីមួយៗតាមផ្នែកនីមួយៗគេធ្វើការងារអីខ្លះអញ្ចឹងធ្វើឲ្យនាងខ្ញុំបានយល់កាន់តែស៊ីជម្រៅតាក់ទងទៅនឹងតាមនាយកដ្ឋាននីមួយៗចំណែកបន្ទាប់ទៀតអាយឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអនុញ្ញាតឲ្យខ្ញុំបានសិក្សាស្វែងយល់និងចង់ឲ្យមានការរួមចំណែកជាគណិតជាយោបល់ដើម្បីឲ្យខ្ញុំហើយនៅក្មេងស្រីជំនឿតាមភាកតិចចរាយដតៃទៀតចូលរួមចំណែកនៅក្នុងវិស័យបរិស្ថានកម្ពុជានិងសិក្សាបន្ថែមពីយុទ្ធសាស្ត្រចក្រាវិស័យបរិស្ថានផងដែរនាងខ្ញុំបានចូលទៅដល់បន្ទប់ពិសោធន៍13ពិសោធន៍ទឹកអញ្ចឹងកន្លែងពិសោធន៍ទឹកនេះគឺយើងរោគ pH ក៏ដូចជារោគមេរោគនៃទឹកអ្វីដែលនាងខ្ញុំបានរៀនសូត្រនៅក្នុងការចុះកម្មសិក្សារយៈពេល1ថ្ងៃពេញនេះគឺទី1អាចឲ្យនាងខ្ញុំបានយល់ដឹងអំពីការធ្វើការរបស់ក្រសួងបរិស្ថានក៏ដូចជាការតំណាក់តំណងគ្នារវាងនយោបាយកឋានមួយទៅនយោបាយកឋានមួយទៀតទី2បានរៀនសូត្រអំពីការងាររបស់ក្រសួងទៅតាមផ្នែករបស់នយោបាយកថានីមួយនីមួយទី3ទទួលបានបទពិសោធន៍នៃការដឹកនាំនៅក្នុងការដឹកនាំកិច្ចការធំមួយដើម្បីសម្រេចទៅរកគោលដៅនិងទី4ទទួលបានអនុសាសន៍ដ៏ខ្ពង់ខ្ពស់និងមានតម្លៃជាទីបំផុតពីឯកឧត្តមរដ្ឋមន្ត្រីនឹងខ្ញុំគិតថានេះគឺជាឱកាសមួយដ៏ខ្ពង់ខ្ពស់បំផុតពីព្រោះនឹងខ្ញុំសង្កេតតាមម្ដាយគិតថានាងខ្ញុំដែលជាក្មេងស្រីជំនឿដើមភាគតិចមកពីតំបន់ដាច់ស្រយាលបានមកធ្វើការចុះកម្មសិក្សារយៈពេល1ថ្ងៃពេញនៅក្រសួងបរិស្ថានថ្ងៃនេះហើយសារដែលនាងខ្ញុំចង់ផ្ដាំផ្ញើទៅក្មេងស្រីក៏ដូចជាយុវតីទី1ខំរៀនទី2មានក្តីសម័យទី3មានភាពជាអ្នកដឹកនាំដើម្បីឆោងចាប់ក្តីសម័យខ្លួនឯងដើម្បីក្លាយជាអ្នកដឹកនាំនាថ្ងៃអនាគត